ACU រកឃើញអធិការរងនគរបាលស្រុកបវេលម្នាក់ទទួលលុយពីជនជាតិចិនថៃ774ពាន់ដុល្លារមេខ្លោងក្រុមអនឡាញស្កាមជាភ្នូររងការដោះលែង។ ក្រុមប្រឆាំងអំពើពុករលួយ ACU រកឃើញអធិការរងនគរបាលស្រុកបវេលខេត្តបាត់ដំបងម្នាក់ឈ្មោះវ៉ាន់វាសនាទទួលលុយពីជនជាតិចិនថៃ774ពាន់ដុល្លារដែលជាមេខ្លោងអនឡាញស្កាមជាភ្នូរងការដោះលែងខុសច្បាប់បន្ទាប់ពីសមត្ថកិច្ចចាប់ខ្លួន។ បើតាមរបាយការណ៍របស់អង្គភាពប្រឆាំងអំពើពុករលួយនៅថ្ងៃទី29ខែកញ្ញាឆ្នាំ2025នេះក្រៅពីអធិការរងនគរបាលស្រុកបវេលអង្គភាពប្រឆាំងអំពើពុករលួយក៏បានរកឃើញមនុស្សចំនួន5នាក់ផ្សេងទៀតដែលពាក់ព័ន្ធក្នុងករណីរត់ការដោះលែងក្រុមអនឡាញស្កាប់នេះក្នុងនោះមានឈ្មោះតាំងសំណាងជាយោធាមានខ្លួនឈ្មោះហេងសុកណាកិច្ចខ្លួនឈ្មោះមូនីសុកដារ៉ូកិច្ចខ្លួនឈ្មោះអូវ៉ារ៉ារិនរាវីជាថៅកែអនឡាញស្កាមចំនួន43នាក់ជាជនជាតិថៃនិងជាអ្នកចំណាយលុយ774ពាន់ដុល្លាររត់ការដោះលែងកូនចៅកិច្ចខ្លួននិងឈ្មោះស្គិតផាន់សុផាបជនជាតិថៃកិច្ចខ្លួន។ បើតាមអង្គភាពប្រឆាំងអំពើពុករលួយករណីនេះបានកើតឡើងតាំងពីខែឧសភាឆ្នាំ2025មកម្ល៉េះពលនៅពេលបទបញ្ជារបស់នាយកឧត្តមសេនីយ៍សថេតអគ្គស្នងការនគរបាលជាតិសហការជាមួយមូលដ្ឋានបានចុះប្រតិបត្តិការរដ្ឋបាលនៅថ្ងៃទី2ខែឧសភាឆ្នាំ2025នៅក្រុងប៉ោយប៉ែតហើយរកឃើញអ្នកចូលមកស្នាក់នៅព្រមទាំងធ្វើការខុសច្បាប់ជាច្រើនអ្នកក្នុងនោះជនជាតិថៃ43នាក់ស្រី20នាក់ដែលធ្វើការបោកប្រាស់តាមអនឡាញ។ នៅយប់ថ្ងៃទី6ខែឧសភាឆ្នាំ2025ឈ្មោះវ៉ាន់វាសនាបានប្រគល់ប្រាក់284ពាន់ដុល្លារឲ្យទៅឈ្មោះហេងសុកណានៅខេត្តកំពតដើម្បីរត់ការសូកប៉ាន់ដែលមានឈ្មោះមូនីសុកដារ៉ូជាអ្នកគប់ខិតនិងជួយលាក់បាំងពីការផ្ទេរប្រាក់។ អង្គភាពប្រឆាំងអំពើពុករលួយកំពុងបន្តរកឃាត់ខ្លួនជនជាប់ចោទ4នាក់ទៀត។